បាទសម្រាប់ព័ត៌មានបន្តទស្សនវិជ្ជាបងប្អូនប្រជាពលរដ្ឋដែលទទួលរងនៅផលប៉ះពាល់នៃបញ្ហាចំនួនទឹកភ្លៀងប្រមាណជា1508គ្រួសារនៅឯស្រុកព្រៃឈរខេត្តកំពង់ចាមបានទទួលពូជស្រូវពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាទឹកជំនន់បានធ្វើឲ្យប៉ះពាល់ដល់ដំណាំរបស់ប្រជាកសិករទូទាំងប្រទេសដោយឡែកនៅស្រុកព្រៃឈរចំនួនទឹកភ្លៀងនិងទន្លេមេគង្គបានធ្វើឲ្យប៉ះពាល់ដំណាំស្រូវចំនួន995ហិកតាស្មើនឹង1508គ្រួសារមកពី8ឃុំអាយដាមឧបនាយករដ្ឋមន្ត្រីយមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលបាត់និងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ចាមដែលមានការចូលរួមពីអាយដាមអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមសមាជិករដ្ឋសភាប្រតិភិរួមនឹងមន្ត្រីពាក់ព័ន្ធនានាជុំវិញខេត្តនិងក្រុមការងារចុះមូលដ្ឋានស្រុកព្រៃឈរជាច្រើនរូបទៀតបាននាំយកស្រូវពូជរបស់រាជរដ្ឋាភិបាលទៅចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ទាំង1508គ្រួសារខាងលើកាលពីថ្ងៃទី29ខែតុលាឆ្នាំ2022ធ្វើនៅបរិវេណសាលាស្រុកព្រៃឈរលោកខេងមេងឈុនអភិបាលស្រុកព្រៃឈរបានដឹងថាកសិករនៅស្រុកព្រៃឈរដោយសារឆ្នាំនេះមានភ្លៀងធ្លាក់ផ្ទួនផ្ទួនជារៀងរាល់ឆ្នាំធ្វើឲ្យខូចខាតដំណាំជាច្រើនដំណាំស្រូវដែលរងផលប៉ះពាល់ដោយសារទឹកជំនន់មានចំនួន8ឃុំលើផ្ទៃដី995ហិកតាស្មើនឹង1508គ្រួសារតាមរយៈគណៈកម្មាធិការគ្រប់គ្រងប្រព័ន្ធស្បៀងបំរុងកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រធានបានផ្ដល់នូវពូជស្រូវជូនប្រជាកសិករដែលរងផលប៉ះពាល់ទាំង1508គ្រួសារដែលក្នុងមួយគ្រួសារទទួលបាន100គីឡូក្រាមជាប្រភេទ OM5451 ដែលជាពូជល្អផ្ដល់នូវទិន្នផលខ្ពស់ដែលក្នុងពូជ50គីឡូក្រាមផ្ដល់ទិន្នផល750គីឡូក្រាមក្នុងឱកាសនោះអគ្គនាយកឧបនាយករដ្ឋមន្ត្រីយមឆៃលីបាននាំនៅការសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចទាំងថ្វេតែងតែគិតគូរពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសនៅក្នុងស្ថានភាពដែលបងប្អូនបាននឹងកំពុងរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់ដោយមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរនិងនិន្នាការនយោបាយអ្វីឡើយរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានខិតខំគ្រប់លទ្ធភាពនិងកៀរគរធនធានគ្រប់បែបយ៉ាងដើម្បីជួយដោះស្រាយជីវភាពរស់នៅនិងថែរក្សាសុខភាពជូនដល់ប្រជាពលរដ្ឋយើងនៅគ្រប់ទីកន្លែងទាំងអស់ដែលរងផលប៉ះពាល់ដោយទឹកជំនន់រាជរដ្ឋាភិបាលបានបដិញ្ញាចិត្តថានឹងមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយការអត់អាហារឡើយអគ្គនាយកឧបនាយករដ្ឋមន្ត្រីបន្តថាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាសូមចូលរួមសោកស្ដាយចំពោះការខាតបង់ទ្រព្យសម្បត្តិរបស់បងប្អូននៅក្នុងស្រុកព្រៃឈរក៏ដូចជាស្រុកដទៃទៀតនៅក្នុងខេត្តកំពង់ចាមដោយសារទឹកជំនន់នេះអគ្គនាយកឧបនាយករដ្ឋមន្ត្រីបញ្ជាក់ថាទឹកជំនន់នាពេលនេះបានកើតមានឡើងជាច្រើនប្រទេសនៅលើពិភពលោកដោយឡែកនៅប្រទេសកម្ពុជាទឹកជំនន់កើតឡើងពីទឹកភ្លៀងផងនិងជំនន់ទន្លេមេគង្គផងដូចនេះដើម្បីសម្រាលការលំបាករបស់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់រាជរដ្ឋាភិបាលតែងតែផ្តល់អំណោយសង្គ្រោះបន្ទាន់និងផ្តល់នូវពូជស្រូវដល់ប្រជាកសិករដើម្បីស្ដារការដាំដុះឡើងវិញនៅពេលទឹកស្រកក្នុងឱកាសនោះអាយដាមឧបនាយករដ្ឋមន្ត្រីក៏បានរំលឹកថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមទាំងអស់ដែលបានគាំទ្រសម្ដេចតេជោហ៊ុនសែនជារៀងរហូតមកជាពិសេសបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាឲ្យឈ្នះលើស 70% ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលកន្លងទៅថ្មីៗនេះហើយសង្ឃឹមជឿជាក់ថាបងប្អូននឹងបន្តបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាបន្តទៀតនៅពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023ខាងមុខដើម្បីគណៈបកប្រជាជនកម្ពុជាបានបន្តដឹកនាំនិងអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនសម្បូរសប្បាយបន្តទៀតឯកឧត្តមបន្ថែមថាសម្ដេចតេជោហ៊ុនសែនគឺជាបិតាសន្តិភាពនៅកម្ពុជាជាស្នូលនៃការបង្រួបបង្រួមជាតិជាស្នូលនៃការកសាងនិងអភិវឌ្ឍជាតិជាជើងឯកនៅក្នុងការប្រយុទ្ធនឹងជំងឺ COVID-19 តាមរយៈយុទ្ធសាស្ត្រស្រ័យវ៉ាក់សាំងនៅគ្រប់តំបន់ទូទាំងប្រទេសហើយឆ្នាំនេះកម្ពុជាធ្វើជាប្រធានអាស៊ានដឹកនាំកិច្ចប្រជុំអន្តរជាតិធំៗប្រកបដោយជោគជ័យដែលបានផ្ដល់នូវកិត្តិនាមកិត្តិស័ព្ទដល់ប្រពៃសម្រាប់ប្រជាជាតិខ្មែរទាំងអស់នេះគឺជាប្រភពដ៏រឹងមាំក្នុងការការពារនិងអភិវឌ្ឍជាតិទៅលើគ្រប់វិស័យ។